ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីដាវក្ដៅតាក់ទងជាមួយនឹងព្រឹត្តិការណ៍ប្រចាំថ្ងៃនៅក្នុងសង្គមអត្តបទព័ត៌មានរបស់យើងនៅពេលនេះមានចំណងជើងថាអញនោះក្រោយលោកប៉ៃប៉ៃឌីបានសុំទោសជាសាធារណៈរួចមកស្រាប់តែបងប្អូនជនជាតិដើមភាគតិចនៅតែចង់ឲ្យចាដើម្បីជ្រាបកាន់តែច្បាស់ពីរឿងរ៉ាវតាក់ទងទៅនឹងលោកប៉ៃប៉ៃឌីជាមួយនឹងបងប្អូនជនជាតិភាគតិចតើលោកប៉ៃប៉ៃឌីចេញមុខសុំទោសជាសាធារណៈរួចហើយនោះតើខាងបងប្អូនជនជាតិភាគតិចចង់ឲ្យលោកប៉ៃប៉ៃឌីធ្វើរឿងអ្វីទៀតសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយខ្ញុំក្នុងអត្តបទព័ត៌មាននេះតែមុននឹងឈានចូលអត្តព័ត៌មានកាន់តែលម្អិតសូមប្រិយមិត្តជួយ Subscribe ឲ្យ Channel យើងខ្ញុំម្នាក់មួយផងជួយ Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងមកពីបងអស់ផងដែរពី Channel យើងខ្ញុំចា៎មហាជនជាច្រើនប្រហែលជាបានជ្រាបរួចមកហើយថាការពេលថ្មីថ្មីនេះវីដេអូមួយរបស់លោកប៉ៃប៉ៃឌីត្រូវបានមជ្ឈដ្ឋានមហាជនមានការចាប់អារម្មណ៍នឹងបានធ្វើឲ្យមានការរិះគន់យ៉ាងខ្លាំងចំពោះពាក្យសម្ដីរបស់លោកមួយចំនួនដែលបានលើកឡើងថាពួកជនជាតិភាគតិចនិយាយឲ្យចំទៅជាពួកមនុស្សព្រៃដែលពាក្យទាំងនេះហើយគឺពិតជាមានការរើសអើងនិងប្រមាថទៅដល់បងប្អូនជនជាតិភ្នំនិងជនជាតិក្រិនជាដើមដោយឡែកនាថ្ងៃទី11ខែធ្នូឆ្នាំ2019ស្រាប់តែមានម្ចាស់ករណី Facebook មួយឈ្មោះថាវីរៈរិទ្ធីបានប្រតិកម្មនៅពាក្យសម្ដីនេះជាខ្លាំងដោយបានស្នើឲ្យលោកប៉ៃប៉ៃឌីធ្វើការសុំទោសជាសាធារណៈតាក់ទងចំពោះរឿងខាងលើហើយថែមទាំងតម្រូវឲ្យធ្វើពិធីសែនព្រេនបែបជំនឿដើមភាគតិចដើម្បីសុំខមាទោសចំពោះការប្រព្រឹត្តសម្ដីមិនល្អទាំងនេះមកលើជំនឿដើមភាគតិចបើមិនដូច្នេះទេលោកត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ជាក់ស្ដែងបន្ទាប់ពីឃើញការរិះគន់នេះរួចមកស្រាប់តែមុននេះបន្តិចនាថ្ងៃទី11ខែធ្នូឆ្នាំ2019ដល់ដែលនេះលោកប៉ៃប៉ៃឌីបានបង្ហោះសារសុំទោសជាសាធារណៈចំពោះពាក្យសម្ដីខុសឆ្គងនិងមិនគួរគប្បីរបស់ខ្លួនដោយមានការប្រើប្រាស់ទៅលើសច្ចាមិនសមរម្យចំពោះបងប្អូនជនជាតិភ្នំនិងជនជាតិក្រិនដូចនេះដែរលោកភ័យប៉ៃឌីបានសរសេរថាថ្ងៃនេះមានការរិះគន់និងមិនពេញចិត្តចំពោះពាក្យសម្ដីដែលខ្ញុំធ្លាប់និយាយក្នុងការឡាយកាលប៉ុន្មានម៉ោងមុននឹកចាស់សំទោសកាលពីប៉ុន្មានខែមុនប៉ុន្តែក្រោយថ្ងៃនេះបានប៉ុន្មានថ្ងៃខ្ញុំក៏បានធ្វើការសំទោសក្នុងការឡាយរួចហើយព្រោះតែខ្ញុំដឹងខ្លួនថាខុសហើយខ្ញុំពិតជាសោកស្ដាយមែនដែលកាន់នោះខ្ញុំនិយាយដោយមិនបានគិតដោយល្អិតល្អន់ហើយថ្ងៃនេះក៏មានការសារនឹងកាត់យកពាក្យសម្ដីនោះមកផុសឡើងវិញខ្ញុំគិតថាសូមទោសមែនសូមបងប្អូនជនជាតិភាគដាក់ជនជាតិដើមភាគតិចលើកលែងឲ្យខ្ញុំផងគួរយ៉ាងបើទោះជាលោកប៉ៃប៉ៃឌីបានបង្ហោះសារសូមទោសបងប្អូនជនជាតិដើមភាគតិចនឹងទទួលស្គាល់អំពីកំហុសឆ្គងរបស់ខ្លួនយ៉ាងណាក្ដីនៅពាក្យពេចន៍ប្រមាថក៏ដោយក៏រឿងរ៉ាវទាំងនេះមិនបានបញ្ចប់នៅឡើយដោយក្នុងនោះក៏មានម្ចាស់ករណី Facebook ឈ្មោះថាបានសុគន្ធបានធ្វើការលើកឡើងថាជំរាបសួរបងប្អូនជនជាតិដើមភាគតិចទូទាំងប្រទេសតើពួកយើងទាំងអស់គ្នាគួរមានវិធានការយ៉ាងណាចំពោះបុគ្គលដែលប្រមាថមើលងាយមកលើពួកយើងជួបបល់ខ្ញុំត្រូវទេទី1ត្រូវធ្វើ
ចាចាត្រូវធ្វើសតិជូនមុខប្រជាធិបតេយ្យចាទទួលទោសរដ្ឋថាភិបាលតាមរយៈឋានៈដឹកនាំមូលដ្ឋានគ្រប់លំដាប់ថ្នាក់ទី2ត្រូវប្រមូលក្តុំគ្នាធ្វើពិធីដាក់បណ្ដាសាទៅលើជននោះនៅទីតាំងណាដែលយើងគិតថាជាវត្ថុសាសិទ្ធឬទីតាំងសាសិទ្ធដូចជាបឹងជាឡោមឬភ្នំដោះក្រមុំជាដើមសូមមានយោបល់អរគុណចំពោះអ្នកទស្សនាទាំងអស់គ្នាចានេះគឺជាការសាកសួរក៏ដូចជាសំណួរសំពោសំចាសំការខមមិនក៏ដូចជាសំការចេញយោបល់ពីករណី Facebook មួយឈ្មោះថាចាបានសុគន្ធដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel លៀងខ្ញុំទៀតតកតងទៅនៅរឿងរ៉ាវនេះតើដំណោះស្រាយទៅជាមួយនឹងលោកប៉ៃប៉ៃឌីមានដំណោះស្រាយអ្វីបន្តនោះសូមប្រចាំចាំតាមដានទស្សនាជាមួយ Channel ជាខ្ញុំបន្តទៀតតែសម្រាប់អត្ថបទព័ត៌មានមួយនេះគឺមានត្រឹមតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel លៀងខ្ញុំសូមប្រចាំចុច Subscribe និង Like Channel លៀងខ្ញុំសូមអរគុណនិងសូមគោរពលា